្លបបាត់តតបង្កេតបានឡើងទៅកាន់វគ្គផ្ដាច់ប្រតនៃពីរង្វាន់សម្ដេចកមហាសេនាបតីតេជោហ៊ុនសែនថ្នាក់ជាតិឆ្នាំ2019ក្រោយពីទម្លាក់វិសាខាដែលលទ្ធផល4ទៅនឹង0កាលពីថ្ងៃពុធទី18ខែកញ្ញានិងជាការឆ្លងទៅវគ្គចុងក្រោយជាលើកដំបូងនៅក្នុងប្រវត្តិសាស្ត្រខណៈដែលលោកហៅសុជាតិលើកឡើងនៅក្នុងសន្និសីទសារព័ត៌មានក្រោយចប់ការប្រកួតកាលពីម្សិលមិញថាវិសាខាចាញ់ក្រុមខ្លួនដោយសារតែក្រុមវិសាខាផ្ដោតទៅលើការប្រយុទ្ធខ្លាំងពេកតាក់ទងទៅនឹងជ័យជំនះនេះគ្រូបង្វឹកក្លឹបបង្កេតបានបញ្ជាក់ថាលោកបានមើលឃើញពីចំណុចខ្សោយរបស់ក្រុមវិសាខាត្រង់កីឡាករទាំងធ្វើការប្រយុទ្ធច្រើនដូច្នេះលោកត្រូវធ្វើយ៉ាងណាការពារឲ្យបានល្អហើយនឹងវិបកវិញលោកថាចំពោះជ័យជំនះ4ទៅនឹង0នេះគឺជាជ័យជំនះលើសការស្មានរបស់លោកសប្បាយចិត្តចំពោះលទ្ធផលនេះហើយលទ្ធផលនេះទាំងអស់គឺខ្ញុំបកគោលឲ្យកីឡាករទាំងអស់ដោយសារថ្ងៃនេះខ្ញុំឃើញពួកគាត់គឺគាត់ប្រឹងប្រែងមែនទែនអញ្ចឹងលទ្ធផលទាំងនេះគឺជាលទ្ធផលរបស់កីឡាករយើងទាំងអស់ចំណុចសោយថារបស់វិសាការដោយសារគាត់ដោតលើអតៈច្រើនពេកដោយសារយើងមើលទៅពួកយើងនិយាយពីកីឡាករគាត់ទាំងអស់គឺអតៈចង់ទាំងអស់តាំងពី the fall ឡើងទៅកូនសងខាងក៏អតៈដែរអញ្ចឹងយើងរៀបចំទៅមិនការពារឲ្យបានល្អហើយយើងក៏ confirm មកវិញនេះក៏ដែរយើងបានរៀបចំពីមុនមកនិយាយទៅលទ្ធផលនេះគឺយើងហួសពីការស្មានរបស់យើងឯងដោយសារយើងមិនដឹងស្មានថាយើងរកបានដល់ត4គ្រាប់ជាមួយក្រុមដែលសម្បូរទៅដោយកីឡាករល្អល្អគឺយើងហួសពីការស្មានរបស់យើងនិយាយទៅមកដល់ពេលនេះយើងអត់តន់គិតដល់ដំណាក់កាលព្រោះយើងនៅពេលយូរដែរអញ្ចឹងដំបូងគឺយើងរៀបចំក្រុមឲ្យបានល្អទៅមិនកីឡាករដែលជាប់ពីនៃត្រឡប់មកវិញអញ្ចឹងយើងរៀបចំទម្រង់ជួនណាយើងអាចជាមានឱកាសអាចដូរជាទម្រង់ផ្សេងទៅដោយសារកីឡាករដែលសំខាន់មួយចំនួនទៅត្រឡប់មកជួយក្រុមវិញអញ្ចឹងការរៀបចំយើងមានរៀបចំជាដំណាក់ៗយើងអត់ទាន់ដល់ដំណាក់កាលថាយើងត្រូវប្រមូលដុំឬក៏យ៉ាងម៉េចទេតែបើគិតដល់ថ្ងៃដល់ចាំយើងចាប់តាមរៀបចំថាយើងត្រូវប្រមូលដុំយ៉ាងម៉េចអ្វីដែលគួរឲ្យកត់សម្គាល់នៅក្នុងការប្រកួតវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់គឺខ្សែប្រយុទ្ធឆ្នាំច័ន្ទវឌ្ឍនាការអាចរកក្របបាល់ដល់ទៅ3ក្របម្នាក់ឯងនិងមួយក្របទៀតរកបានដោយកីឡាករមុនវណ្ដានៅក្នុងនោះច័ន្ទវឌ្ឍនាការតែតបញ្ចូលទីនៅនាទីទី7ក្រោយការបញ្ជូនបាល់ free kick ពីជា Wesley និងមួយក្របទៀតញាក់ទាត់នៅក្នុងប្រអប់គ្រោះថ្នាក់យ៉ាងល្អនៅនាទីទី38មុនពេលដែរមុនវណ្ដាសុទ្ធនៅនាទីទី45លុចចុះដល់វគ្គទី2ត្រឹមនាទីទី48 CV11 ដដាលអូសទៅទាត់យ៉ាងល្អក្រោយការធ្វើប្រហែសការញាក់របស់កីឡាករវិសាខាគូរំលឹកដែរថាបង្កេតធ្លាប់បានត្រឹមលេខ3ម្ដងកាលពីឆ្នាំ2014និងលេខ4នៅឆ្នាំ2017នៅក្នុងប្រវត្តិសាស្ត្រពីរង្វាន់សម្ដេចតេជោរបស់ពួកគេសម្រាប់គូបន្ទាប់ព្រះខារិកស្វាយរៀងនឹងត្រូវជួបជាមួយនឹងភ្នំពេញក្រោនដែលប្រកួតនៅថ្ងៃប្រហ័សទី19កញ្ញានៅម៉ោង6ល្ងាចនៅពហុកីឡដ្ឋានជាតិ